ចាសសូមគោរពនឹងជំរាបសួរប្រិមិត្តដែលតែងតែនិយមគាំទ្រនៅលើ Channel Stand Up របស់យើងខ្ញុំថ្ងៃនេះផងដែរសូមលើកយកព័ត៌មានចាសនៅក្នុងស្រុកតកតងទៅនឹងមេម៉ាយប្រសពប្រស្នែងងប់ក្រោមកន្ទុយក្បិនព្រោះឲ្យប្រាណទៅទឹកជោកខ្លួនរាល់យប់គ្មានថ្ងៃលហែចង់ដឹងរឿងរ៉ាវលំអិតបន្ថែមយ៉ាងណានោះសូមតាមដានបន្តជាមួយនឹងខ្ញុំនារីម្នាក់នេះក្រោយពីធ្លាក់ខ្លួនមេម៉ាយកូនមួយបានចេញទៅធ្វើការរោងចក្រនៅទីក្រុងត្រាប់តែមានកំឡោះម្នាក់បាក់ចិត្តស្រឡាញ់តាមលួងប្រឡោមស្នេហ៍រហូតនាងទុនចិត្តឲ្យណេបនិតប្រានបានម្ដងធ្វើឲ្យប្រស្នេហ៍ញៀនញាមរស់នៅអត់រុកនាងមិនបានក៏តាមយកធ្វើជាប្រពន្ធព្រោះគេប្រាប់ថាប្រពន្ធមេម៉ាយនេះប្រសពណានាងរិទ្ធីតាអាយុ24ឆ្នាំរស់នៅភូមិដីលួឃុំត្រពាំងក្រញូងស្រុកត្រាំកក់ខេត្តតាកែវបានរៀបរាប់ឲ្យដឹងថារុកនាងជាកូនទី5ក្នុងចំណោមបងប្អូន7នាក់ប្រុសម្នាក់ស្រី6ដែលម្ដាយឈ្មោះអានសារមអាយុ62ឆ្នាំឪពុកស្លាប់កាលពីក្មេងយើងរៀនសូត្របានតិចតួចណាស់មិនចប់ថ្នាក់បឋមសិក្សាផងក៏រៀនឈប់ទៅដោយនៅផ្ទះជួយធ្វើការងារជំនួសដៃជើងឪពុកម្ដាយលោកធំពេញក្រមុំអាយុ20ឆ្នាំម្ដាយទុកឪពុកដាក់សំគំឲ្យរៀបការជាមួយបុរសម្នាក់ឈ្មោះគង់ណប់អាយុបងនាង2ឆ្នាំធ្វើជាគូគប់ត្រណប់ជីវិតនៅពេលរៀបការហើយប្តីប្រពន្ធនាងស្រឡាញ់គ្នាយ៉ាងស្អិតរមួតដូចស្ករតាំងម៉ែពេលទៅណាមកណាដែរតែងតែបណ្ដើរគ្នាឲ្យត្រសងដូចលលកញីឈ្មោះប៉ុន្តែគូឲ្យស្ដាយក្រោយពីរួមរស់ជាមួយគ្នាបង្កើតបានកូនស្រីម្នាក់ជាចំណងនិស័យស្នេហ៍ប្តីសំចេញទៅរកស៊ីនៅខេត្តបាត់ដំបងរួចក៏ក្បត់ចិត្តលួចមានប្រពន្ធថ្មីនៅទីនោះទើបនាងហៅត្រឡប់មកដិតមេដៃលែងរះគ្នាតាមផ្លូវច្បាប់តែម្ដងទៅនាងធីតាបន្តថាក្រោយពីធ្លាក់ខ្លួនជាស្រីមេម៉ាយកូនមួយបានមួយឆ្នាំនាងបានចេញទៅធ្វើការរោងចក្រកាត់ដេរនៅទីក្រុងភ្នំពេញនៅម្ដុំភូមិព្រៃទីសង្កាត់ចោមចៅបានមួយរយៈក៏បានស្គាល់កំឡោះម្នាក់ឈ្មោះសុកកុសលអាយុបងនាង2ឆ្នាំជាកម្មករសំណង់តាមរយៈមិត្តភ័ក្តិឲ្យលេខទូរស័ព្ទនាងទៅគេដំបូងឡើយទំនាក់ទំនងរវាងនាងនិងលោកកុសលគ្រាន់តែការរាប់អានគ្នាក្នុងនាមជាមិត្តភ័ក្តិប៉ុណ្ណោះនិងស្គាល់គ្នាតែសំឡេងតាមរលកធាតុអាកាសលោកពេសាសងសម្ដីជាមួយគ្នាយូរយូរទៅស្រាប់តែលោកកុសលលួងលោមអង្វរសំស្នាយនាងដោយបានអះអាងថារូបគេនៅកំឡោះបរិសុទ្ធមិនធ្លាប់ឆ្លងកាត់រឿងស្នេហាម្ដងណាឡើយតែគេហាក់បីដូចជាមាននិស័យជាមួយនាងទើបដាច់ចិត្តសំស្នេហ៍តែម្ដងខណៈនាងកំពុងមេម៉ាយយូរជូរមាត់ស្រាប់ផងក៏ព្រមបើកប្រអប់បេះដូងទទួលយកសេចក្តីស្រឡាញ់ពីគេដោយបានបង្កាត់ភ្លើងស្នេហ៍ជាមួយគេយ៉ាងផ្អែមល្ហែមតាមរលកធាតុអាកាសដោយពាក្យចាស់ពោលថាក្រមុំដណ្ដឹងម្ដាយមេម៉ាយដណ្ដឹងចិត្តនាងធីតាបញ្ជាក់ថាលុះពេលណាត់ជួបគ្នាមុខមាត់គ្នាចាស់សន្តោសលុពេណាត់ជួបមុខមាត់គ្នាពិតក៏ពេញចិត្តគ្នាស្ដោកតែម្ដងមិនយូរប៉ុន្មានគូស្នេហ៍ពួកនាងក៏ត្រូវដងត្រូវផ្លែបដូរសាច់បដូរឈាមគ្នាតែម្ដងព្រោះនាងមិនដាក់មិនមែននៅក្រមុំត្រូវកំណាញ់ខ្លួនពេកនោះឡើយបន្ទាប់មកទៀតគូស្នេហ៍ពួកនាងតែងតែស្កាត់ជួបគ្នារួមរយៈមេត្រីជាបន្តបន្ទាប់រហូតរស់នៅក្នុងបន្ទប់ជួលជាមួយគ្នាក្នុងនាមជាប្ដីប្រពន្ធឥតខាន់ស្លាដោយមិនខ្លាចប្រលឹងខ្មោចចាស់ទុំប្រកាន់ឡើយនាងបញ្ជាក់ទៀតថាក្នុងពេលពួកនាងបង្កាត់ភ្លើងស្នេហ៍ទុំមុនស្រគៀលនាងបានលាក់បាំងមិនឲ្យក្រុមគ្រួសារដឹងឡើយលុះរំលងបាន3ខែទើបនាងដាច់ចិត្តនាំប្រុសស្នេហ៍ទៅស្រុកឲ្យម្ដាយស្គាល់មុខហើយចាស់ទុំក៏ចាប់សែនព្រេនមកគ្រប់កិច្ចឲ្យខ្លាចជាប្រៃប្រពន្ធពេញច្បាប់រួមរស់សាងស្នេហ៍ក្នុងរង្វង់សុភមង្គលមកដល់សប្ដងៃលោកសុកកុសលអាយុ26ឆ្នាំជាប្តីបានឲ្យដឹងថាលោកមានស្រុកកំណើតនៅភូមិកណ្ដាលឃុំពីនរងស្រុកស្វាយអន្តរខេត្តព្រៃវែង
លោកជាកូនកសិករមិនបានរៀនសូត្រវែងឆ្ងាយហើយក៏មិនបានធ្លាប់មានទំនាក់ទំនងស្នេហាជាមួយនារីណាម្នាក់ដែរពីមុនមកនោះពេលលោកមកធ្វើការសំណង់នៅក្រុងចាស់ទីក្រុងភ្នំពេញស្រាប់តែមានមិត្តភក្តិម្នាក់ណែនាំឲ្យលោកស្គាល់លេខទូរស័ព្ទរបស់ប្រពន្ធសប្តាហ៍នេះដើមឡើយលោកគ្រាន់តែចុចទូរស័ព្ទសុំរាប់អាននាងក្នុងនាមជាមិត្តភក្តិប៉ុណ្ណោះនោះក្រោយពីដឹងថានាងធ្លាប់ចាស់ធ្លាក់ខ្លួនមេម៉ាយវ័យក្មេងកំពុងរស់នៅកំព្រារងាចិត្តកាយលោកក៏ប្រថុយនួងលោមអង្វរសំស្នេហ៍រហូតនាងទន់ចិត្តប្រគល់ប្រាណឲ្យលោកនេបនិតតែម្ដងដោយទទួលស្គាល់ថាត្បិតតែនាងជាស្រីមេម៉ាយកូនមួយមែនប៉ុន្តែមានរសជាតិឈ្ងុយឆ្ងាញ់ជាងក្រមុំទៅទៀតលោកក្រោយមកលោកញៀនញាមចំណីកម្មគុណតែងតែតាមសៀតសោកខ្លួនប្រាណរបស់ស្រីតាមថ្លៃជីហោហែរហូតដល់ត្រៃលោកកៃបុរសជាប្តីរូបនេះបញ្ជាក់ថាតាមពិតទៅលោកគ្មានបំណងយកនាងធ្វើជាប្រពន្ធឡើយពោលគឺចង់បានតែខ្លួនប្រាណនាងនេបនិតឆ្អែតស្កប់ស្កល់ហើយនឹងបោះបង់នាងចោលវិញប៉ុន្តែមកពីប្រពន្ធប្រសពថ្នាក់ថ្នមលោកពេកធ្វើឲ្យលោកពេញចិត្តស្ដោកក៏កាន់តែបាក់ចិត្តស្រឡាញ់នាងខ្លាំងលើសដើមរហូតបោះបង់ចិត្តគំនិតជាប្រុសព្រានក៏មកសែនព្រេនយកនាងធ្វើជាប្រពន្ធពេញច្បាប់តែម្ដងដោយយកទ្រឹស្ដីកក់ក៏បាយមេម៉ាយក៏ស្រីដាក់ខ្លួនមិនខ្វល់ពីមនុស្សដែលនៅជុំវិញខ្លួនទាំងអស់សំខាន់ឲ្យតែលោកបានរួមរស់ជាមួយមនុស្សស្រីដែលខ្លួនស្រឡាញ់ពេញក្នុងបេះដូងទោះជាស្លាប់ក៏មិនសោកស្ដាយដែរលោកយាយអានសរំជាម្ដាយបានឲ្យដឹងថាកាលពីក្រមុំគាត់បានរៀបចំទុកដាក់ឲ្យកូនស្រីម្នាក់នេះមានប្តីតាមប្រពៃណីម្ដងរួចមកហើយតែដោយសារកាលនោះអតីតកូនប្រសាជើងល្អនោះបានក្បត់ប្រពន្ធទៅយកប្រពន្ធថ្មីនៅឯខេត្តបាត់ដំបងទើបធ្វើឲ្យនិស័យស្នេហ៍ប្តីប្រពន្ធពួកគេត្រូវបានកាត់ផ្ដាច់ចេញពីគ្នាលោកក្រោយពីធ្លាក់ខ្លួនជាស្រីមេម៉ាយកូនមួយកូនស្រីអភ័ព្វរូបនេះចេញទៅធ្វើការរោងចក្រនៅក្នុងទីក្រុងភ្នំពេញហើយក៏បង្កាត់ភ្លើងស្នេហ៍ទុំមុនស្រគាលជាមួយប្តីទី2នេះតែម្ដងរីឯគាត់វិញក៏មិនខឹងសម្បាឬហាមឃាត់បំបាក់ស្នេហ៍នាងឡើយព្រោះអង្គខ្លាយទៅជាបាយទៅហើយក៏គិតគូសែនព្រេនមួយព្រឹកឲ្យពួកគេខ្លាយជាប្តីប្រពន្ធចាំមានខាន់ស្លាត្រឹមត្រូវតែម្ដងពេលឃើញកូនស្រីរស់នៅជាមួយប្តីទី2មានសេចក្តីសុខសុភមង្គលគាត់ជាម្ដាយក៏សប្បាយចិត្តដែរចា៎រីឯអ្នកស្រុកមួយចំនួនទៀតបានឲ្យដឹងស្របគ្នាថាកាលពីនាងធីតារួមរស់ជាមួយប្តីទី1គ្មានអ្នកណាម្នាក់គិតថាពួកគេអាចបែកបាក់គ្នាឡើយព្រោះឃើញស្រឡាញ់ផ្អែមល្ហែមជាមួយគ្នាយ៉ាងស្អិតល្មួតប៉ុន្តែក្រោយពីបង្កើតបានកូនស្រីម្នាក់ពេលប្តីចេញទៅរកស៊ីនៅស្រុកឆ្ងាយក៏ក្បត់ចិត្តប្រពន្ធដើរលួចយកប្រពន្ធចុងនៅទីនោះទើបមានការបែកបាក់គ្នាលុះក្រោយពីនាងធ្លាក់ខ្លួនជាស្រីមេម៉ាយនិងចេញទៅធ្វើការរោងចក្រនៅភ្នំពេញក៏បានជួបស្នេហ៍ជាមួយប្តីទី2នេះតែម្ដងពួកគាត់យល់ថារវាងនាងនិងប្តីទី2នេះប្រហែលជាគូព្រេងគ្នាពីអតីតជាតិទើបវាសនាបានរឿងច្រើនឲ្យពួកគេជួបគ្នាសាងស្នេហ៍ជាមួយគ្នាតទៅទៀតក្នុងជាតិនេះតែបើតាមសម្ដីប្តីខ្សឹបប្រាប់ពួកគាត់ថាប្រពន្ធមេម៉ាយនេះប្រសពណាស់ចាតាកតងទៅនឹងព័ត៌មានថ្ងៃនេះក៏បានបញ្ចប់ទៅហើយដែរអរគុណប្រិមិត្តដែលតែងតែចំណាយពេលវេលាដ៏មានតម្លៃតាមដាននៅលើ Channel Stand Up របស់យើងខ្ញុំបើសិនបើលោកអ្នកចង់បន្តទទួលបានព័ត៌មានថ្មីៗក្រៃក្តៅប្លែកៗហើយទាន់ហេតុការណ៍នោះសូមជួយចុច Like Share និង Subscribe លើ Channel របស់យើងខ្ញុំផងដើម្បីបន្តទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតមានពាក្យពេចន៍សម្ដីត្រង់ណាមិនសមរម្យនោះក៏សូមខន្តីអភ័យទោសទុកជាមុនផងដែរចា៎សូមអរគុណក៏សូមជម្រាបលា